សូមស្វាគមន៍លោកអ្នកនាងនិងប្រិយមិត្តចូលមកកាន់ការសិក្សាខ្លីៗក្នុងព្រះគម្ពីរសញ្ញាថ្មីយើងកំពុងស្ថិតនៅក្នុងកាន់គម្ពីររ៉ូមលោកអ្នកប្រកាសជាជ្រាបហើយថាការចំណាយពេលជាមួយព្រះបន្ទូលរបស់ព្រះដោយយកចិត្តទុកដាក់ធ្វើឲ្យជីវិតរបស់យើងបានប្រកបដោយព្រះគុណព្រោះព្រះបន្ទូលរបស់ព្រះជាព្រះចេស្តារបស់ព្រះតោះសូមចូលទៅក្នុងព្រះបន្ទូលរបស់ព្រះជាមួយខ្ញុំដោយយកចិត្តទុកដាក់ដូចតទៅមេរៀនទី4បទគម្ពីរយ៉ូងរ៉ូមជំពូក3ខ21ដល់ជំពូក4ខ25របៀបឈរនៅចំពោះព្រះជាម្ចាស់នៅក្នុងប្រព័ន្ធតុលាការយុត្តិធម៌មានតែក្រោយពេលដែលរាល់ការការពារខ្លួនបានបរាជ័យហើយមានភស្តុតាងបង្ហាញច្បាស់ថាបានល្មើសច្បាប់ប៉ុណ្ណោះទើបមានការអំពាវនាវសុំឲ្យចៅក្រមផ្ដល់សេចក្តីមេត្តាករុណានេះហើយជាកន្លែងដែលយើងឈរនៅថ្ងៃនេះគឺយើងត្រូវការព្រះគុណនិងសេចក្តីមេត្តាករុណារបស់ព្រះជាម្ចាស់ខាងវិញ្ញាណយើងមានតែភាពតែលតោលអស់សង្ឃឹមពិការហើយមិនអាចសង្គ្រោះខ្លួនឯងបានឡើយដូច្នេះតើព្រះជាម្ចាស់អាចសង្គ្រោះយើងបានដោយរបៀបណាគឺមានតែផ្លូវមួយគត់ដោយសេចក្តីសុចរិតរបស់ទ្រង់តាមរយៈកិច្ចការរបស់ព្រះយេស៊ូវគ្រីស្ទដែលបានធ្វើជំនួសយើងយ៉ូហានជំពូក14ខ6យើងមិនអាចសង្គ្រោះខ្លួនឯងបានទេហើយក៏គ្មានសាសនាឬក្រុមជំនុំណាអាចសង្គ្រោះយើងបានដែរយើងមិនអាចគេចផុតពីអតីតកាលដែលពេញដោយអំពើបាបនិងអនាគតដែលគ្មានសង្ឃឹមតាមកម្លាំងផ្ទាល់ខ្លួននោះឡើយប៉ុន្តែតាមរយៈសេចក្តីសុចរិតដែលព្រះទ្រង់ទៀមទានោះទ្រង់ក៏ផ្ដល់ឲ្យផងដែរព្រះអង្គសព្រហឫទ័យប្រទានមកយើងនូវជីវិតដ៏រុងរឿងដែលទ្រង់ជានិច្ចកាលចង់បានសម្រាប់យើងតើការដែលបានសង្គ្រោះដោយជំនឿមានលក្ខណៈដូចម្តេចរ៉ូមជំពូក4ខ5ចែងថាចំពោះអ្នកដែលមិនធ្វើការតែជឿដល់ព្រះគឺជឿដល់ព្រះគ្រីស្ទដែលរាប់មនុស្សថ្មីល្មើសជាសុចរិតនោះព្រះអង្គរាប់អ្នកនោះជាសុចរិតដោយសារជំនឿរបស់គេចំពោះអ្នកដែលជឿមិនមែនជារឿងដែលថាតែខ្ញុំគួរតែប្រព្រឹត្តអ្វីមួយយ៉ាងឬថាតើខ្ញុំមិនគួរសន្យានឹងព្រះថាខ្ញុំត្រូវតែរស់នៅឲ្យបានប្រសើរជាងទេឬអីអត់ទេគឺមិនមែនបែបនោះឡើយព្រះជាម្ចាស់រាប់មនុស្សថ្មីល្មើសមនុស្សអាក្រក់បំផុតថាសុចរិតព្រះជាម្ចាស់មិនដែលសង្គ្រោះមនុស្សល្អទេហើយទៅថ្ងៃខាងមុខក៏ត្រង់នឹងមិនដែលធ្វើដូច្នោះដែរតើហេតុអីព្រោះគ្មានមនុស្សណាម្នាក់ដែលល្អនោះទេសូមចាំថាបើលោកអ្នកមិនចូលទៅរកព្រះក្នុងនាមជាមនុស្សមានបាបទេនោះព្រះអង្គមិនអាចសង្គ្រោះលោកអ្នកបានទេមនុស្សជាច្រើនការពារស្តីថ្លៃថ្នូររបស់ខ្លួនជាជាងបើកឲ្យព្រះជាម្ចាស់សង្គ្រោះពួកគេពួកគេនិយាយថាពួកគេទន់ខ្សោយឬមានកំហុសជាច្រើនប៉ុន្តែព្រះយេស៊ូវបានបង់ថ្លៃសម្រាប់តែអំពើបាបប៉ុណ្ណោះអ្វីដែលព្រះធ្វើសម្រាប់យើងព្រះអង្គបានធ្វើដោយសារព្រះគុណរបស់ព្រះអង្គដោយអំណរដោយស្ម័គ្រប្រតិយពូលគឺមិនបាច់រកហេតុផលនិងដោយឥតសំចៃអ្វីឡើយនៅពេលដែលទ្រង់ប្រទានព្រះគុណដល់លោកអ្នកព្រះអង្គប្រទានយ៉ាងបរិបូរណ៍ទ្រង់មិនកំណាញ់ត្បិតនៅក្នុងយើងគ្មានអ្វីល្អដែលតាក់ទាញព្រះគុណរបស់ព្រះក្រៅពីស្តីត្រូវការជាខ្លាំងរបស់យើងនោះឡើយអ្វីដែលល្អគឺមានតែអំណោយទានរបស់ព្រះយេស៊ូវប៉ុណ្ណោះចំពោះគំរូមួយអំពីព្រះគុណដែលមិនពាក់ព័ន្ធនឹងអ្វីដែលយើងធ្វើសូមមើលទៅកាន់ជីវិត
របស់វីរៈបុរសនៅក្នុងព្រះគម្ពីរសញ្ញាចាស់គឺលោកអាប់រ៉ាហាំនិងព្រះបាទដាវីតពួកលោកក៏ស្ថិតនៅក្នុងស្ថានភាពដូចជាយើងដែរលោកអាប់រ៉ាហាំដែលជាស្ថាបនិកនៃប្រជាជាតិអ៊ីស្រាអែលនិងព្រះបាទដាវីតដែលជាស្ដេចដ៏ធំរបស់ពួកគេគឺជាមនុស្សមានបាបដែលអស់សង្ឃឹមវង្វេងដោយគ្មានព្រះប៉ុន្តែពួកលោកបានសង្គ្រោះដោយជំនឿតែមួយមុខប៉ុណ្ណោះព្រះជាម្ចាស់បានសន្យាដល់លោកអាប់រ៉ាហាំថាពូជពង្សនៃគ្រួសាររបស់លោកនឹងមានចំនួនច្រើនឥតគណនាដូចជាវង្សផ្កាយក្នុងពេលដែលភរិយារបស់លោកនៅជាស្ត្រីអានៅឡើយលោកអាប់រ៉ាហាំគ្រាន់តែមានជំនឿដល់ព្រះហើយព្រះក៏រាប់លោកជាមនុស្សសុចរិតដោយសារជំនឿរបស់លោកនៅពេលដែលព្រះជាម្ចាស់សង្គ្រោះយើងទ្រង់មិនគ្រាន់តែដកអំពើបាបរបស់យើងប៉ុណ្ណោះទេប៉ុន្តែទ្រង់ក៏បន្ថែមសេចក្តីសុចរិតរបស់ព្រះគ្រីស្ទដែលបើកឲ្យយើងឈរបាននៅក្នុងព្រះវត្តមានរបស់ព្រះអង្គសូមមើលគម្ពីររ៉ូមជំពូក4ខ3និងលោកកបាត់ជំពូក15ខ6ព្រះបាទដាវីតបានល្មើសនឹងក្រឹត្យវិន័យយ៉ាងច្បាស់និងដោយចេតនាសូម្បីតែបែបនេះក៏ដោយព្រះបាទដាវីតបានសារភាពអំពើបាបរបស់ទ្រង់នៅចំពោះព្រះហើយព្រះទ្រង់ក៏អត់ទោសអំពើបាបទទួលយកលោកនិងសង្គ្រោះលោកដោយជំនឿនៅថ្ងៃនេះពេលយើងទទួលស្គាល់ថាយើងជាមនុស្សមានបាបហើយយើងចូលទៅរកព្រះនិងទុកចិត្តព្រះយេស៊ូវជាព្រះសង្គ្រោះរបស់យើងមិនថាយើងជានរណាដោយរបៀបណាឬនៅពេលណាឡើយព្រះទ្រង់នឹងសង្គ្រោះយើងនៅថ្ងៃនេះព្រះជាម្ចាស់នឹងត្រូវការចម្លើយតែមួយប៉ុណ្ណោះពីយើងហើយចម្លើយនោះគឺតបនឹងសំណួរដែលទ្រង់សួរថាតើអ្នកនឹងធ្វើដូចម្តេចជាមួយនឹងព្រះរាជវត្រារបស់យើងដែលបានសុគតចំនួនអ្នកនៅលើឈើឆ្កាងមេរៀនបន្ទាប់គឺឋានសួគ៌រងចាំអស់អ្នកដែលទុកចិត្តព្រះយេស៊ូវប៉ុន្តែតើយើងទទួលបានអ្វីនៅទីនេះនឹងឥឡូវនេះសូមអរគុណលោកអ្នកនាងនិងប្រិមិត្តដែលបានតាមដានស្ដាប់នាទីសិក្សាខ្លីៗក្នុងព្រះគម្ពីរសញ្ញាថ្មីនៅថ្ងៃនេះលោកអ្នកក៏អាចបន្តតាមដានស្ដាប់និងសិក្សាលំអិតស៊ីជម្រៅថែមទៀតបានក្នុងកម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រវេលាម៉ោង8យប់តាមវិទ្យុគ្រួសារ FM 99.5 និងវិទ្យុគ្រួសារ FM 99.8 ក៏ដូចជាតាមបណ្ដាញសង្គម Facebook YouTube និងទាញយកសំឡេងនិងមេរៀនពីគេហទំព័រឬ Mobile App របស់វិទ្យុគ្រួសារបានផងដែរដោយលោកអ្នកគ្រាន់តែវាយជាអក្សរ www.familyfm.org សូមអរគុណសូមព្រះប្រទានពរ